តោះឥឡូវយើងចាប់ដើមណាដើម្បីឥឡូវលោកគ្រូដាក់អានេះពណ៌ហើយនឹងអក្សរហ្នឹងគឺវានៅជាមួយគ្នាចោះនៅផ្សេងគ្នានេះពីរហ្នឹងណាតែលោកគ្រូចង់បាន mode ផ្សេងទៀតហើយនឹង color ជាមួយគ្នា color ហើយនឹង mode ផ្សេងមួយទៀតគឺជាមួយគ្នាអញ្ចឹងលោកគ្រូប្រើចុះមកក្រោម p style យើងយកអីគេមុនយកអីមុនក៏អត់ខុសដែរតោះនេះឥឡូវលោកគ្រូយក color មុនចាស់នេះ color អញ្ចឹង color ដែលលោកគ្រូចង់បានគឺលោកគ្រូដាក់ color ពណ៌នេះនេះហើយលោកគ្រូចង់បាន font នៃគេនេះវាយមកនេះឃើញ font នេះ font family អញ្ចឹង font family លោកគ្រូយកពណ៌នេះប្រភេទ mode នេះណាប្រភេទ mode នេះ mode ហ្នឹងវាវែងណាឈ្មោះវាវែងណានេះប៉ានេះណា font family របស់យើងណាបន្ទាប់មកទៀតយើងបិទវិញមកយើងអត់ទាន់ដឹងថាយើងអត់ទាន់ដាក់អក្សរអីទេអញ្ចឹងខ្ញុំដាក់ថា welcome ឲ្យខុសគេណា to ចុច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  save មកហើយយើង run ទៅឃើញទេនេះវាចេញមក mode ខុសគេអញ្ចឹងយើងមកពិនិត្យឡើងវិញណាពិនិត្យឡើងវិញទី1គឺយើងប្រើ style color របស់យើង color របស់យើងយើងយក color នេះហើយ font family របស់យើងយើងយក mode មួយនេះតោះណានេះ mode មួយនេះ mode មួយប៉ានេះណា mode មួយប៉ានេះណាអញ្ចឹងយើងគ្រាន់តែតសញ្ញា semicolon ហើយយកអាហ្នឹងមកដាក់មកគឺវាចេញទៅតាមអ្វីដែលយើងចង់បានហើយយល់អត់បានទេតាន់មានអ្នកអត់តាន់ណាអត់តាន់យើងទៅជាមួយគ្នាហើយព្រោះអាកន្លែងហ្នឹងគឺជាចំណុច style ដែលយើងត្រូវការប្រើញឹកញាប់ទៀតហើយប្រើនិយាយទៅគ្រប់ទាំងអស់គឺត្រូវការប្រើ style គាត់ណាវិធីសាស្ត្រក្នុងការប្រើ style យើងប្រើក្នុងហ្នឹងផងប្រើនៅលើ file CSS ផ្សេងផងប៉ុន្តែយើងអត់ចេះនៅពេលយើងចេះ basic គឺយើងប្រើហ្នឹងគឺ CSS បានហើយដល់ពេលយើងចេះអាហ្នឹងចំណងជើងធំគឺយើងអាចប្រើវាបានចំណងជើងធំមួយថាចំណងជើងដែលយើងដាក់ទៅយើងបុកតិចពេលអីហ្នឹងយើងយកអាហ្នឹងទៅប្រើក៏បានដែរចង់បាន color ចង់បានអីផ្សេងផ្សេងគឺយើងប្រើវាជាភាសាណាបាទមានអីទៀតឥឡូវមកដល់ចំណុចមួយទៀតបើសិនជាយើងហើយយើងចូលទៅ P P របស់យើងយើងប្រើអីគេ style យើងប្រើអីគេទៀត font មួយទៀតគឺ font size ឃើញទេ font size font size យើងយក size 30មក px px ហ្នឹងគិតជា pixel តោះណាតែប៉ុណ្្នឹងឯងអញ្ចឹងយើងយកដាក់អីគេchapter 2ចាណាអញ្ចឹងអា chapter 2ហ្នឹងទំហំរបស់វា30 pixel ឥឡូវយើងតេស្តមកនេះឃើញអត់ឃើញវាធំជាងណាអញ្ចឹងយើងចង់បានអីគេយើងកាយវាមកឥឡូវខ្ញុំយក36មក36យើង run មកវាចេញប៉ុន្មានឃើញទេនេះឃើញទេខុសមុនទៀតហើយនៅពេលដែល chapter ហ្នឹងខ្ញុំចង់បានអីទៀតចង់បាន color វាយពាក្យ color មក color ខ្ញុំចង់បានអីគេ red នេះ enter មកប៉ុណ្ណឹងមកនៅពេលដែលខ្ញុំ run ទៅនេះឃើញទេណាបានន័យថាកាន់តែប្រើកូដចូលគ្នា។